ផលប៉ះពាល់នៃការលាបថ្នាំក្រចកនិងវិធីជ្រើសរើសដ៏ត្រឹមត្រូវបំផុតប្រិយមិត្តមួយចំនួនជាពិសេសនារីនារីប្រកាសជាបានដឹងហើយថាអ្នកមិនគួរលាបថ្នាំក្រចកជាញឹកញាប់នោះទេព្រោះថាវាធ្វើឲ្យក្រចករបស់លោកអ្នកស្ងួតនិងឡើងពណ៌លឿងមិនតែប៉ុណ្ណោះគ្រឿងសម្អាងប្រភេទនេះអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ធ្ងន់ធ្ងរចំពោះសុខភាពរបស់លោកអ្នកថែមទៀតផងផលិតផលនិងគ្រឿងសម្អាងថែរក្សាក្រចកសម័យទំនើបមួយចំនួនមានផ្ទុកសមាសភាពនិងសមត្ថភាពដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពរបស់លោកអ្នកដូចជាតូលូអេណេមានសារធាតុលេបផ្សំដែលធ្វើឲ្យក្រចករបស់លោកអ្នករលោងនិងមានពណ៌ផូរផង់គឺធ្វើឲ្យប៉ះពាល់ទៅដល់ប្រព័ន្ធសរសៃប្រសាទកណ្ដាលនិងបង្កឲ្យមានជំងឺបន្តពូជមិនតែប៉ុណ្ណោះវាក៏អាចបណ្ដាលឲ្យមានការប៉ះពាល់ទៅដល់បញ្ហាដូចជាឈឺក្បាលខ្សោយលិទ្ធលហៃនិងឆ្អឹងផងដែរ Formaldehyde អូស្មានគ្មានពណ៌ដែលធ្វើឲ្យថ្នាំក្រចកទុកបានយូរប្រសិនបើលោកអ្នកកំពុងតែកើតអាលែកស៊ីវាក៏ប៉ះពាល់ជាមួយនឹងសារធាតុគីមីដែលអាចបង្កឲ្យកើតមានការរលាកស្បែកជាដើមនៅក្នុងករណីធ្ងន់ធ្ងរវាអាចបង្កឲ្យមានជំងឺចង្វាក់បេះដូងប្រកាច់និងរោគមហារីក Dibutyl PTH Salate វត្តមានសមាសភាពដ៏គ្រោះថ្នាក់នេះគឺអាចបណ្ដាលឲ្យលោកអ្នកកើតជំងឺក្រពេញរោគស្ត្រីនិងជំងឺរលាកផ្លូវដង្ហើមតើត្រូវជ្រើសរើសយកថ្នាំក្រចកបែបណាដើម្បីមិនឲ្យប៉ះពាល់ទៅដល់សុខភាពរបស់លោកអ្នកកញ្ចប់នឹងថ្នាំលាបក្រចកមួយចំនួនមាននិមិត្តសញ្ញាសម្គាល់ពិសេសដូចជា Fire Free មានន័យថាជាផលិតផលដែលមានទុកសមាសភាពដូចជា Formaldehyde Toluene Dibutyl PH Salates ឬ Compolide Free Free មានន័យថាផលិតផលនេះគឺមានផ្ទុកសមាសភាពបង្កគ្រោះថ្នាក់តែ3ប្រភេទប៉ុណ្ណោះគឺ Formaldehyde Dibutyl PTH Salate និង Toluene ដូច្នេះមុននឹងទិញថ្នាំក្រចកសូមអ្នកយកចិត្តទុកដាក់ទៅលើការសម្គាល់ចំពោះសមាសធាតុផ្សំរបស់វាជាមុនសិន។